ចង់កំចាត់ស្នាមមុនចូលព្យាយាមញ៉ាំអាហារទាំងនេះភាគច្រើននៃពួកយើងប្រហែលជាមិនធ្លាប់ដឹងទេថាការរួមបញ្ចូលអាហារមួយចំនួនក្នុងរបបអាហារប្រចាំថ្ងៃអាចជួយបំបត្តិស្នាមមុនបានយ៉ាងប្រសើរថាតើអាហារទាំងនោះមានអ្វីខ្លះខាងក្រោមនេះយើងនឹងបង្ហាញឲ្យដឹងពីអាហារដែលអ្នកគួរព្យាយាមទទួលទានដើម្បីបំបត្តិស្នាមមុន 1. ល្ពៅជាប្រភពដ៏ប្រសើរនៃសារធាតុនីអេស៊ីនសារធាតុហ្វូឡេតវីតាមីន A វីតាមីន B និងជាតិស័ង្កសីដែលចាំបាច់ណាស់ក្នុងការព្យាបាលមុនបន្ថយស្នាមក៏ដូចជាការគ្រប់គ្រងកម្រិតនៃអរម៉ូនព្រមទាំងការផលិតជាតិប្រេងឬខ្លាញ់ 2. ក្រូចឆ្មាការរួមបញ្ចូលក្រូចឆ្មាក្នុងរបបប្រចាំថ្ងៃពិតជាអាចជួយបន្ថយស្នាមមុនគួរឲ្យកត់សម្គាល់អ្នកក៏អាចទទួលទានទឹកក្រូចឆ្មាក្តៅឧណ្ហៗមួយកែវរាល់ព្រឹក 3. ដំឡូងផ្អែមអាហារមើមនេះមានផ្ទុកសារធាតុរីទីណូលនិងសារធាតុបេតាការ៉ូទីនរាងកាយបំលែងសារធាតុបេតាការ៉ូទីនទៅជាវីតាមីន A ដែលជួយការពារស្បែកទប់ស្កាត់ការរលាកនិងការស្ទះរញើសខណៈដែលសារធាតុរីទីណូលមានប្រសិទ្ធភាពប្រឆាំងស្នាមសន្លាក់ឬស្នាមមុនបានយ៉ាងប្រសើរ 4. ល្ហុងជាប្រភពដ៏ល្អបំផុតមួយនៃសារធាតុប៉ាប៉ាអ៊ីនដែលជួយខាត់កោសិកាស្បែកងាប់ចេញទប់ស្កាត់បញ្ហាស្ទះរញើសនិងបន្ថយស្នាមមុនគួរឲ្យកត់សម្គាល់វាក៏ជួយរក្សាសំណើមស្បែកនិងទប់ស្កាត់មិនឲ្យឡើងមុនទៀត 5. កាកណាជាប្រភពដ៏ប្រសើរនៃវីតាមីន C និងអាមីណូអាស៊ីតជួយការពារស្បែកពីពន្លឺព្រះអាទិត្យទប់ស្កាត់មិនឲ្យស្នាមដែលមានស្រាប់កាន់តែលេចច្បាស់រីឯវីតាមីន C មានប្រសិទ្ធភាពប្រយុទ្ធប្រឆាំងការខូចខាតទាំងឡាយដែលបណ្ដាលមកពីរ៉ាឌីកាល់សេរីហើយជួយក្នុងរាងកាយស្រូបយកជាតិដែកបានកាន់តែប្រសើរនិងពន្លឿនការព្យាបាលរបួសព្រមទាំងស្នាមសន្លាក់នានា